ជួយស្អីណាហេជុំខ្ញុំបងហេស្អីអត់ខើឥឡូវខ្ញុំមាន vlog ថ្មីគឺទៅកោះកងប្រុសនេះក៏បានមើលវីដេអូខ្ញុំកាលពីមុនដែរពីមុនខ្ញុំបានធ្វើ vlog ទៅអហុងដែរតែក៏ធ្វើឲ្យទៅដល់ហ្នឹងខ្ញុំបានថតឲ្យខ្ញុំឈប់ថាបានថតដូចផ្សេងក៏ថតតាមផ្លូវហ្នឹងខ្ញុំធ្វើចឹងដែរខ្ញុំនឹងថតផ្លូវដោយសារខ្ញុំមិនដឹងទៅបងពីទៅពីយប់តិចជួបគ្នាតាមផ្លូវណាអូនេจับไหมน้องบ่า